អ្នកជំងឺ COVID-19 23អ្នកទៀតបានស្លាប់ដែលធ្វើឲ្យចំនួនអ្នកស្លាប់ដោយជំងឺនេះសរុបកើនឡើងជាង 2,400 អ្នក មន្ត្រីគណៈបក្សសង្គ្រោះជាតិគាំទ្រសហរដ្ឋអាមេរិកក្នុងការអនុម័តច្បាប់ដាក់ទណ្ឌកម្មនិងបង្កទ្រព្យសម្បត្តិមន្ត្រីរបបក្រុងភ្នំពេញមន្ត្រីសិទ្ធិមនុស្សនិងសហជីពស្នើឲ្យអាជ្ញាធរស៊ើបអង្កេតបនលបែងអនឡាញដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងផ្ទុះជំងឺ COVID-19 ពេញកាស៊ីណូបាសភីអង្គយុទ្ធនាការជំរុញឲ្យរបបឯកបកងាកមកគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទីនេះពីស្ដាចលនានាងជាទីមេត្រីតកតនៃការឆ្លងរាលដាលជំងឺ COVID-19 ចាអ្នកជំងឺ COVID-19 ចំនួន23អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,400 អ្នកគិតត្រឹមថ្ងៃទី4ខែកញ្ញាខែតុលានេះចាសចំពោះករណីឆ្លងថ្មីវិញគឺមានជាង200នាក់ក្នុងនោះ40នាក់គឺជាករណីដែលនាំចូលពីក្រៅប្រទេសចាំនៅថ្ងៃដដែលនេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងជំរុញឲ្យអភិបាលរាជធានីខេត្តទាំង25ពង្រឹងសកម្មភាពយុទ្ធនាការអប់រំផ្សព្វផ្សាយនិងជំរុញការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ទៅដល់ប្រជាពលរដ្ឋក្រុមគោលដៅនោះឲ្យបានគ្រប់គ្នាចាលោកមុំប៊ុនហេងលើកឡើងនៅក្នុងសេចក្តីណែនាំថាការធ្វើប្រហែសរបស់ប្រជាពលរដ្ឋមួយចំនួនក្នុងការអនុវត្តវិធានការបង្ការជំងឺ COVID-19 បណ្ដាលឲ្យមានករណីថ្មីឆ្លងថ្មីកើនឡើងនៅតាមខេត្តមួយចំនួនហើយក្នុងនោះការឆ្លងជំងឺធ្ងន់ធ្ងរនិងការស្លាប់នៅតែមាននៅក្នុងចំណោមអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងលោកណែនាំឲ្យអភិបាលរាជធានីខេត្តទាំងអស់យកចិត្តទុកដាក់អប់រំផ្សព្វផ្សាយអំពីការចាក់វ៉ាក់សាំងនិងលើកទឹកចិត្តដល់កុមារនិងប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅឲ្យទៅទទួលវ៉ាក់សាំងឲ្យបានឆាប់ដើម្បីបង្កើនភាពស្វាមនៅក្នុងសហគមន៍និងកាត់បន្ថយការចម្លងជំងឺ COVID-19 ជាពិសេសគឺប្រភេទបំផ្លាញខ្លួនថ្មីទន្ទឹមគ្នានេះអាជ្ញាធរត្រូវស្វែងរកអ្នកដែលមិនទាន់បានចាក់វ៉ាក់សាំងនៅក្នុងសហគមន៍និងសិក្សាអំពីមូលហេតុជាក់លាក់របស់ពួកគេលោកថាអាជ្ញាធរត្រូវយកចិត្តទុកដាក់ផ្ដល់មធ្យោបាយគ្រប់គ្រងឲ្យបានសមស្របដើម្បីជួយទៅដល់ជនរងគ្រោះដូចជាអ្នកមានជំងឺប្រចាំកាយជាមនុស្សចាស់ជរាខ្វះទីពឹងជនពិការសហគមន៍ក្រីក្រសហគមន៍ឆ្ងាយដាច់ស្រយាលជាដើមដើម្បីឲ្យពួកគាត់អាចទទួលបានវ៉ាក់សាំងបង្ការជំងឺ COVID-19 នេះគ្រប់គ្នាចារដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បន្តជំរុញឲ្យមានការអប់រំផ្សព្វផ្សាយពីវិធីនៃការបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ឲ្យបានគ្រប់ទីកន្លែងជាពិសេសគឺកន្លែងដែលមានប្រមូលផ្ដុំមនុស្សច្រើនជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងសុខាងារគឺលោកអិតសំហេងក៏បានណែនាំនិងលើកទឹកចិត្តឲ្យម្ចាស់ឬក៏នាយករោងចក្រសហគ្រាសត្រៀមឧបករណ៍ធ្វើតេស្តរហ័សរោគមេរោគ COVID-19 សម្រាប់ធ្វើតេស្តរោគមេរោគនេះទៅដល់កម្មករនាយោជិតរបស់ខ្លួនក្រោយពេលដែលបានឈប់សម្រាកក្នុងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ2021នេះលោកបញ្ជាក់ថាការធ្វើតេស្តរោគមេរោគ COVID-19 នេះនឹងមិនមានការបង្ខិតបង្ខំទេមិនមានការផាកពិន័យឡើយគឺផ្អែកទៅលើគោលការណ៍ស្ម័គ្រចិត្តចាក់កិត្តិកម្មព្រឹកថ្ងៃទី4ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយវិញមានប្រមាណ 100,000 នាក់ហើយចំពោះតួលេខអ្នកដែលចាក់វ៉ាក់សាំងវិញគឺកិត្តិកម្មថ្ងៃទី3ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានគ្រប់ដែលមានអាយុគ្រប់អាយុនោះគឺបានជិត10លាននាក់ហើយចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត3,500,000នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក នៅនាងកញ្ញាប្រិមិត្តជាទីមេត្រីចាំមន្ត្រីសិទ្ធិមនុស្សនិងសហជីពស្នើឲ្យអាជ្ញាធរស៊ើបអង្កេតដោយឯករាជ្យលើបនលបែងអនឡាញមួយដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងមានផ្ទុះជំងឺ COVID-19 រាលដាលពេញកាស៊ីណូចាសសារនេះធ្វើឡើងបន្ទាប់ពីបនលបែងស៊ីសងអនឡាញមួយរបស់ថៃកែចិនឈ្មោះថា The Century នៅឯខេត្តព្រះសីហនុមានករណីផ្ទុះការឆ្លងរាលដាលជំងឺ COVID-19 ដោយបានឆ្លងទៅដល់បុគ្គលិកជាង400នាក់និងមានម្នាក់ស្លាប់
ចាលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដាយនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះហើយជាមួយគ្នានេះនាងខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងតំណាងសហជីពផ្នែកវិស័យទេសចរចាដែលនឹងជជែកបន្ថែមអំពីស្ថានភាពនៅកាស៊ីណូនៅឯខេត្តព្រះសីហនុ The Century នេះចាសូមកុំភ្លេចតាមដានកិច្ចសម្ភារនេះនៅពេលបន្តិចទៀតនេះចូលនេះកញ្ញាជាទីមេត្រីចាតតនឹងការអនុម័តច្បាប់ឬក៏សេចក្តីស្នើច្បាប់ស្តីពីការដាក់ទណ្ឌកម្មមន្ត្រីនៃរបបក្រុងភ្នំពេញវិញម្ដងចាគណៈបកសង្គ្រោះជាតិថាគាំទ្រសហរដ្ឋអាមេរិកនៅក្នុងការអនុម័តច្បាប់ដាក់ទណ្ឌកម្មនិងបង្កកទ្រព្យសម្បត្តិលើមន្ត្រីរបបក្រុងភ្នំពេញចាបកប្រឆាំងអះអាងថាការអនុម័តច្បាប់នេះគឺជាសារមួយបង្ហាញថាសហរដ្ឋអាមេរិកនឹងមិនអត់ធ្មត់ចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះតទៅទៀតទេចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះគណៈបក្សសង្គ្រោះជាតិកំពុងបន្តសកម្មភាពការទូតដើម្បីជំរុញឲ្យស្ថាប័នព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញឬច្បាប់ HR 4686ឲ្យបានលឿនបន្តទៅទៀតអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខួរអះអាងថាការអនុម័តច្បាប់នេះគឺដោយសារតែសហរដ្ឋអាមេរិកមិនអាចទទួលយកបានទេនឹងការរំលោភបំពានសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះហើយអ្នកស្រីជំរុញឲ្យរបបក្រុងភ្នំពេញជជែកគ្នាជាមួយសហរដ្ឋអាមេរិកដើម្បីរកវិធីស្ដារលទ្ធិប្រជាធិបតេយ្យនិងបញ្ឈប់ការរំលោភបំពានសិទ្ធិមនុស្សជាបន្តទៅទៀតទើបរបបក្រុងភ្នំពេញអាចរួចផុតពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកបានគាត់ត្រូវតែជជែកគ្នាជាមួយនឹងសហរដ្ឋអាមេរិកប្រសិនគឺលោកហ៊ុនសែនឥរិយាបថបញ្ចប់ការរំលោភបំពានបញ្ចប់ការសម្លាប់ប្រជាជនដែរគឺអាចអនុគ្រោះឲ្យបានសេចក្តីថ្លែងការណ៍ចុះថ្ងៃទី3ខែតុលាគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021ឬ HR 4686នឹងដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់យោធានិងកងកម្លាំងសន្តិសុខនៃរបបលោកហ៊ុនសែនដោយបង្កឬរឹបអូសទ្រព្យសម្បត្តិទាំងនោះដែលមាននៅសហរដ្ឋអាមេរិកហើយរដ្ឋបတ်រួមប្រតិបត្តិការហិរញ្ញវត្ថុជាមួយសហរដ្ឋអាមេរិកនិងហាមឃាត់ជនទាំងនោះមិនឲ្យទៅកាន់សហរដ្ឋអាមេរិកជាដើមគណៈបក្សសង្គ្រោះជាតិបន្តថាការរំលាយគណៈបក្សប្រឆាំងដ៏ធំជាងគេគឺគណៈបក្សសង្គ្រោះជាតិការចាប់ខ្លួនប្រជាពលរដ្ឋទាំងកំរោលដោយគ្រាន់តែប្រើប្រាស់សិទ្ធិបញ្ចេញមតិរបស់ខ្លួនការរំលោភបំពាននិងការឃុំខ្លួនជនរងគ្រោះដីធ្លីការបំបិទសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានឯករាជ្យនិងមេដឹកនាំសហជីពគឺជាទង្វើប្រឆាំងនឹងសិទ្ធិជាមូលដ្ឋានដោយដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991និងនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាគណៈបកប្រឆាំងមួយនេះយល់ថាសមាជិកសភាសហរដ្ឋអាមេរិកគឺលោក Alan Leventhal មកពីគណៈបកប្រជាធិបតេយ្យនិងលោក Steve Chabot មកពីគណៈបកសាធារណរដ្ឋដែលបានតាក់តែងច្បាប់ HR 4686គបបីទទួលបាននៅការគ្រប់ចំពោះការប្រឹងប្រែងដែលមិនខ្លាចនឿយហត់ដើម្បីយុត្តិធម៌ជូនជនរងគ្រោះនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញកាលពីថ្ងៃទី29ខែកញ្ញាសមាជិករដ្ឋសភាសហរដ្ឋអាមេរិកដ៏ច្រើនលើសលប់ចំនួន403នាក់បានអនុម័តសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021ឬ HR 4686ចាត់ទុកជាការប្រញាប់ហើយបានកាត់ចោលនីតិវិធីខ្លះដើម្បីឈានទៅដល់ការអនុម័តបានឆាប់ច្បាប់នេះនឹងត្រូវឆ្លងកាត់ស្ថាប័នព្រឹទ្ធសភាសហរដ្ឋអាមេរិកមួយដំណាក់កាលទៀតមុននឹងបញ្ជូនទៅប្រធានាធិបតីអាមេរិកលោក Joe Biden ដើម្បីចុះហត្ថលេខាប្រកាសជាផ្លូវការមន្ត្រីរដ្ឋាភិបាលកម្ពុជាមិនពេញចិត្តទៅនឹងការអនុម័តច្បាប់នេះទេអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានហៅការអនុម័តច្បាប់នេះថាគឺជារឿងអយុត្តិធម៌ហើយលោកមិនជឿថារដ្ឋាភិបាលអាមេរិកយល់ព្រមអនុវត្តច្បាប់នេះទេចំណែកឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអៃសានអះអាងថាច្បាប់នេះមិនមានឥទ្ធិពលមកលើកម្ពុជានោះទេហើយគណៈបកកាន់អំណាចរក្សាជំហរមិនចរចាជាមួយគណៈបកប្រឆាំងដដែលលោកបន្តថារដ្ឋាភិបាលកម្ពុជានឹងមិនតបតជាមួយសហរដ្ឋអាមេរិកនោះទេរីឯរដ្ឋាភិបាលនឹងនៅតែមានទំនាក់ទំនងជាប្រក្រតីជាមួយសហរដ្ឋអាមេរិកដដែលការអនុម័តច្បាប់របស់សភាអាមេរិកជារឿងរបស់អាមេរិកគឺស្គាល់គ្មានអីពាក់ព័ន្ធជាមួយឯករាជ្យនៃរដ្ឋបាលភាពរបស់កម្ពុជាទេបាទក៏ប៉ុន្តែអ្នកវិភាគសង្កេតឃើញថាយន្តការអន្តរជាតិដូចជាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបប្រព័ន្ធអនុគ្រោះពន្ធ GSP របស់សហរដ្ឋអាមេរិកនិងច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021នេះសុទ្ធសឹងតែជាយន្តការសំខាន់ដែលអាចជំរុញឲ្យមានការចរចានយោបាយនៅកម្ពុជាបានអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីយល់ថាបើទោះបីជាយន្តការអន្តរជាតិ
មានឥទ្ធិពលយ៉ាងណាក៏ដោយក៏គ្មានប្រសិទ្ធភាពដូចឆន្ទៈអ្នកនយោបាយខ្មែរនោះដែរបណ្ឌិតសេងសេរីលើកទឹកចិត្តឲ្យអ្នកនយោបាយខ្មែរចរចាគ្នាជាជាងប្រើប្រាស់យន្តការអន្តរជាតិសម្រាប់ខ្ញុំជឿថាការចរចាឬក៏ឆន្ទៈនៃអ្នកនយោបាយនៅក្នុងប្រទេសជាពិសេសឆន្ទៈនៃអ្នកនយោបាយដែលមានកម្លាំងនយោបាយធំពីរនេះវាជារឿងសំខាន់ជាជាងការប្រើប្រាស់យន្តការអន្តរជាតិណាបាទទោះជាយ៉ាងណាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរាសីធ្លាប់អាងថាលោកព្យាយាមសុំចរចាសុំជជែកដើម្បីដោះស្រាយវិបត្តិនយោបាយជាមួយរបបក្រុងភ្នំពេញច្រើនដងរួចមកហើយក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែមិនព្រមលោកក៏តែងតែអំពាវនាវឲ្យពលរដ្ឋនិងសហគមន៍អន្តរជាតិបង្កើនការដាក់សម្ពាធលើរបបក្រុងភ្នំពេញតាមគ្រប់វិធីសាស្ត្រដើម្បីបង្ខំឲ្យលោកហ៊ុនសែនងាកមករកការចរចាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់ Visual Z ស្រីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាក់កិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសមានអាយុកាល30ឆ្នាំហើយគិតមកដល់ថ្ងៃទី23ខែតុលាឆ្នាំ2021នេះចាក់ក្នុងរយៈពេល30ឆ្នាំមកនេះកិច្ចប្រំពៃដែលធានាលើការអនុវត្តប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងសន្តិភាពពិតប្រាកដនោះត្រូវបានរបបដឹកនាំដោយលោកហ៊ុនសែនបំផ្លាញចោលតើភាគីពាក់ព័ន្ធត្រូវមានយុទ្ធនាការបែបណាដើម្បីរបបឯកបកងាកមកគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះឡើងវិញចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីបញ្ហានេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសដែលមានលោកទីនសាការីយ៉ាគឺជាអ្នកសម្របសម្រួលចូលនៅនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងចាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ share ការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅតាមបណ្ដាញសង្គម Facebook និង YouTube នេះទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចាដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើននៅនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងនឹងមន្ត្រីគណៈបកសង្គ្រោះជាតិនិងសកម្មជនគណៈបកនេះដែលកំពុងរត់ភៀសខ្លួនឯនេះវិញចាំមន្ត្រីគណៈបកសង្គ្រោះជាតិម្នាក់ទៀតនៅឯខេត្តបន្ទាយមានជ័យបានភៀសខ្លួនទៅរកកន្លែងសវត្ថិភាពក្រោយពីទទួលបានសាលក្រមរបស់តុលាការខេត្តនេះផ្ដន្ទាទោសលោកដាក់ពន្ធនាគារ7ឆ្នាំពីបទរួមគំនិតក្បត់មន្ត្រីសង្គមស៊ីវិលយល់ថាករណីនេះគឺជារឿងធ្វើទុកបុកម្នេញផ្នែកនយោបាយទៅដល់សកម្មជនឬក៏មន្ត្រីគណៈបកប្រឆាំងចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះមន្ត្រីគណៈបកប្រឆាំងដែលកំពុងភៀសខ្លួននោះថ្លែងថាការភៀសខ្លួននេះព្រោះចង់រក្សាកម្លាំងចូលរួមជាមួយនឹងសកម្មជនដទៃទៀតដើម្បីធ្វើសកម្មភាពនយោបាយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញសមាជិកក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យលោកភុងសុជាតិប្រាប់វិសុអសិសរ័យនៅព្រឹកថ្ងៃទី4ខែតុលាថានៅពេលនេះលោកបានភៀសខ្លួនដល់កន្លែងមានសុវត្ថិភាពហើយមន្ត្រីគណៈបកប្រឆាំងរូបនេះបន្តថាមូលហេតុដែលលោករត់ភៀសខ្លួនដោយសារតែមួយរយៈនេះមានប៉ូលីសជាច្រើនអ្នកតាមឃ្លាំមើលដល់ផ្ទះរបស់លោកនៅខេត្តបាត់ដំបងជាបន្តបន្ទាប់មន្ត្រីបកប្រឆាំងវ័យ47ឆ្នាំរូបនេះបញ្ជាក់ថាលោកមិនបានធ្វើខុសច្បាប់ដូចជាការចោទប្រកាន់របស់តុលាការនោះទេខ្ញុំគិតថាមកដល់នេះវាសុវត្ថិភាពវាបង្គួរដែលគាត់បើជាងដែលយើងនៅខាងក្នុងកាលណាយើងនៅក្នុងវាគ្រោះថ្នាក់ធំអានៅក្នុងហ្វូងខ្លាអញ្ចឹងប៉ុន្តែមកក្នុងនេះយើងអាចនៅតែបន្តរិះគន់ចំពោះទង្វើអាក្រក់របស់ការដឹកនាំនៅភ្នំពេញនឹងបាទរបបបដិការនឹងខ្ញុំមិននិយាយរដ្ឋាភិបាលទេព្រោះវាមិនមែនជាឆន្ទៈពិតរបស់ប្រជាពលរដ្ឋការដឹកនាំនៅក្នុងអំណាចនេះវាមិនមែនជាឆន្ទៈពិតរបស់ប្រជាពលរដ្ឋទេដូច្នេះខ្ញុំនៅតែធ្វើការរិះគន់នៅតែប្រឆាំងរិះគន់ដើម្បីជាតិនិយាយបាទឬក៏ដើម្បីស្ថាបនាឲ្យគាត់ងាកទៅរកប្រជាធិបតេយ្យឡើងវិញបានការរត់ភៀសខ្លួនរបស់មន្ត្រីគណៈបកប្រឆាំងនេះក្រោយពេលដែលសាលាដំបងខេត្តបន្ទាយមានជ័យបានសម្ដែងផ្ដន្ទាទោសលោកភុងសុជាតិហើយជាតិខេមរ៉ាដាក់ពន្ធនាគាររយៈពេល7ឆ្នាំពីបទរួមកំណត់ក្បត់
ាក់ព័ន្ធនឹងការបង្ហោះសារចូលរួមដំណើរវិលចូលស្រុកវិញរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019ប្រធានក្រុមជំនុំជម្រះលោកលឹមសុគន្ធរាបានបញ្ជាក់នៅក្នុងសារក្រុមចុះថ្ងៃទី26ខែសីហាថារឿងនេះជន់ជាប់ចោតមានសិទ្ធិប្តឹងទាស់និងប្តឹងទៅឧទ្ធរណ៍តាមច្បាប់ការប្រកាសសារក្រុមនេះគឺបន្ទាប់ពីតុលាការបានបើកសវនាការជំនុំជម្រះក្តីទៅលើសំណុំរឿងសកម្មជនបកប្រឆាំង3រូបកាលពីថ្ងៃទី26ខែសីហាដោយពុំមានវត្តមានរបស់ជនជាប់ចោតនិងមេធាវីការពារក្តីនោះទេលោកជាតិខេមរាទើបតែបានទទួលសារក្រុមនេះនៅថ្ងៃទី15ខែកញ្ញាតាំងពីពេលនោះមកលោកបានភៀសខ្លួននៅក្នុងស្រុកហើយបានឆ្លងដែនទៅក្រៅប្រទេសកាលពីថ្ងៃទី2ខែតុលាសំណុំរឿងនេះមានសកម្មជនគណបកប្រឆាំង2នាក់ទៀតគឺសមាជិកក្រុមប្រឹក្សាសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតគណបកសង្គ្រោះជាតិលោកឆាំសុផាន់និងសកម្មជនម្នាក់ទៀតលោកស្រីខុនសាវរ៉ាន់ក៏ត្រូវបានតុលាការចេញសារក្រមផ្តន្ទាទោសកំបាំងមុខដាក់ពន្ធនាគារ7ឆ្នាំក្រុមបាត់ចោលដូចគ្នាដែរបច្ចុប្បន្នអ្នកទាំងពីរកំពុងភៀសខ្លួនទៅក្រៅប្រទេសជុំវិញរឿងនេះមន្ត្រីសម្របសម្រួលការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកចិនមីលីយល់ថាការសម្រេចរបស់តុលាការនេះគឺជាការគំរាមកំហែងនឹងរដ្ឋបិទសិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋលោកបន្តថារឿងនេះជាសំណុំរឿងចាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសលើកលែងទោសដល់សកម្មជនបកប្រឆាំងទាំងនោះហើយដូច្នេះតុលាការគួរតែទម្លាក់ចោលការចោទប្រកាន់នេះខ្ញុំឃើញរឿងជាច្រើនណាស់នៅក្នុងខេត្តបាត់ដំបងណាខាងមន្ត្រី CNOP ជាច្រើននេះត្រូវបានគាត់ចោលរហូតទោះឥឡូវហ្នឹងហើយអ្នកខ្លះដោះលែងនៅក្នុង9វិច្ឆិកាមកក៏អត់មានឃើញកាត់អីដែរណាអញ្ចឹងបើសិនជាសកម្មជននោះនៅស្ងៀមមិនបញ្ចេញមតិនៅស្ងៀមមិនបញ្ចេញមតិអ្វីទាំងអស់អាហ្នឹងប្រហែលជាអាចបាននៅផ្ទះសពណាតែបើបញ្ចេញមតិគឺមិនអាចនៅផ្ទះមិនអាចនៅជួបជុំក្រុមគ្រួសារបានអញ្ចឹងអាហ្នឹងវាគឺជាការរឹតត្បិតសេរីភាពបញ្ចេញមតិជាការរឹតត្បិតសេរីភាពហើយបាទមន្ត្រីបកប្រឆាំងលោកភុងសុជាតិនិយាយថារឿងនេះលោកនឹងមិនប្តឹងទាស់ទៅតុលាការជាន់ខ្ពស់នោះទេព្រោះលោកគ្មានជំនឿលើស្ថាប័នតុលាការមកដល់ពេលនេះអាជ្ញាធររបស់ក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនបរិស្ថានជិត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយភាកច្រើនចោទប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ក្រៅពីនេះសកម្មជនរាប់សិបនាក់ទៀតកំពុងភៀសខ្លួនទៅក្រៅប្រទេសដើម្បីគេចចេញពីការចាប់ខ្លួនក្នុងសំណុំរឿងដូចគ្នានេះដែរអ្នកតាមដានខ្លងមើលបញ្ហាសង្គមចាត់ទុកការចាប់ខ្លួនសកម្មជនទាំងនេះថាជាការបោះសម្អាតអ្នកមាននិន្នាការផ្ទុយពីរដ្ឋាភិបាលដែលជាឆ្អឹងតឹងកដល់ការដឹកនាំរបស់របបឯកបកខ្ញុំបាទជាជំនាញ Visual Assessory ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីព័ត៌មានតកតងនឹងជនជាដើមភៀកតិចវិញម្ដងចាស់ជនជាដើមភៀកតិចភ្នងដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រៅពីរំពឹងថាអភិបាលខេត្តស្ទឹងត្រែងដែលទើបតែតែងតាំងថ្មីគឺលោកស្វាយសំអៀងនោះអាចនឹងដោះស្រាយបញ្ហាប្រឈមនានាជូនជនជាតិដើមភាគតិចភ្នំឲ្យជ្រះស្រឡះជាពិសេសគឺពន្យាការចុះបញ្ជីដីព្រៃសមរភាពនៅឯសហគមន៍ភូមិក្បាលរមៀសចាការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនៅព្រឹកថ្ងៃទី4ខែតុលានេះបានធ្វើពិធីអធិអធិបតីនៅក្នុងការប្រកាសមុខតំណែងលោកស្វាយសំអៀងឲ្យទៅជាអភិបាលខេត្តស្ទឹងត្រែងថ្មីជំនួសឲ្យលោកមុបសរឿនចាលោកនេះនៅបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមិត្តរីនៅឯខេត្តព្រះសីហនុឯណោះចាមន្ត្រីសិទ្ធិមនុស្សនិងសហជីពស្នើឲ្យអាជ្ញាធរស៊ើបអង្កេតដោយឯករាជ្យលើបនលបែងអនឡាញមួយចាដែលបង្ខំឲ្យបុគ្គលិកធ្វើការទាំងមានផ្ទុះការឆ្លងរាលដាលជំងឺ COVID-19 ពេញកាស៊ីណូចាសសារនេះធ្វើឡើងបន្ទាប់ពីបនលបែងស៊ីសងអនឡាញមួយរបស់ជនជាតិចិនដែលមានឈ្មោះថា The Century នៅឯខេត្តព្រះសីហនុនេះមានករណីផ្ទុះការឆ្លងរាលដាលជំងឺ COVID-19 ដែលឆ្លងនៅក្នុងចំណោមបុគ្គលិកដល់ទៅជាង400នាក់និងធ្វើឲ្យមនុស្សម្នាក់បានស្លាប់ចាលោកមួងណារ៉េតរាយការណ៍ពុស្ដាជុំវិញរឿងនេះមន្ត្រីសិទ្ធិមនុស្សនិងតំណាងសហជីពដាក់ការសង្ស័យទៅលើអាជីវកម្មបនលបែងស៊ីសងអនឡាញដែលនៅតែអាចបើកដំណើរការបានបើទោះបីជារដ្ឋាភិបាលបានប្រកាសឲ្យបិទទម្រង់អាជីវកម្មទាំងនេះតាំងតពីឆ្នាំ2019បើតាមសារាចរណែនាំដែលចុះហត្ថលេខាដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី17ខែសីហាឆ្នាំ2019រដ្ឋាភិបាលត្រូវបញ្ឈប់ការផ្ដល់គោលការណ៍និងអាជ្ញាបានអនុញ្ញាតឲ្យប្រកបអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមអ៊ីនធឺណិតអនឡាញក្នុងនិងនៅក្រៅប្រទេសនៅប្រទេសកម្ពុជាចាប់ពីថ្ងៃចុះហត្ថលេខានោះតទៅបន្ថែមលើសារាចរណែនាំនេះក្រោយការឆ្លងរាលដាលនៃជំងឺ COVID-19 ពីដើមឆ្នាំ2020មកបនលបែងកាស៊ីណូជាច្រើនត្រូវបានបញ្ជាឲ្យផ្អាកដំណើរការក៏ប៉ុន្តែបុគ្គលិកនៅបនលបែងស៊ីសងតាមអនឡាញ The Century នេះអ
អះអាងថាបនលបែងស៊ីសងរបស់ថកែចិននេះមិនដែលផ្អាកដំណើរការម្ដងណាទេនៅក្នុងរយៈពេលជាង5ឆ្នាំចុងក្រោយនេះជាងនេះទៅទៀតជាង2ឆ្នាំចុងក្រោយនេះពលគឺតាំងតែពីរដ្ឋាភិបាលចេញសារាចរណែនាំឲ្យបិទបនលបែងស៊ីសងអនឡាញ Casino The Century នៅតែអាចបើកដំណើរការធម្មតាថែមទាំងបង្ខាំងបុគ្គលិកមិនឲ្យចេញទៅក្រៅនៅក្នុងរយៈពេលនេះទៀតផងតំណាងបុគ្គលិកម្នាក់បានបង្ហោះសារវីដេអូផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook ឈ្មោះដួងច័ន្ទស្រីពៅកាលពីថ្ងៃទី30ខែកញ្ញារៀបរាប់ទាំងទឹកភ្នែកអំពីការដែលត្រូវនៅជាប់កាំងនៅក្នុងបនលបែងមិនអាចចេញទៅក្រៅបានសូម្បីតែទៅជួបឪពុកម្ដាយអស់រយៈពេលជាង2ឆ្នាំមកហើយនេះស្ត្រីរូបនេះបន្ថែមទៀតថាអ្វីដែលគួរឲ្យឈឺចាប់ជាងនេះនោះគឺភាពខ្វះការយកចិត្តទុកដាក់ពីថៅកែកាស៊ីណូនិងអាជ្ញាធរសុខាភិបាលពេលដែលពួកគាត់ធ្លាក់ខ្លួនឈឺដោយជំងឺ COVID-19ពួកខ្ញុំ2ឆ្នាំហើយពួកខ្ញុំមិនអាចទៅគ្រួសារខ្ញុំបានទុកម្ដាយបងប្អូនសាច់ញាតិខ្ញុំមិនដែរឃើញមុខពួកគាត់អត់ខ្ញុំមិនដែរឃើញទេពួកអី2ឆ្នាំនេះខ្ញុំមិនដែរបានចេញទៅក្រៅខ្ញុំធ្វើតាមអ្វីដែលក្រុមហ៊ុនធ្វើបានប្រាប់ពួកខ្ញុំហើយចុងក្រោយពេលពួកខ្ញុំកាត់កូវីដអត់មានពេទ្យប្រចាំការនៅនឹងហើយដល់មានអ្នកស្លាប់ទៀតគ្មានអ្នកអើពើតើរឿងនឹងវាយ៉ាងម៉េចមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំនៅខេត្តប្រស័យអនុអ្នកស្រីជីបសុធារីក៏ងឿងឆ្ងល់ដែរថាហេតុដូចម្ដេចបានជាបនលបែងស៊ីសងអនឡាញនេះនៅតែអាចបើកដំណើរការបានបើទោះបីជារដ្ឋាភិបាលឲ្យបិទយូរហើយម្យ៉ាងទៀតអ្នកស្រីឆ្ងល់ដែរថាតំបន់កាស៊ីណូ The Century នេះស្ថិតនៅក្នុងតំបន់ក្រហមទៅទៀតក៏ប៉ុន្តែហេតុដូចម្ដេចក៏នៅតែអាចបើកដំណើរការបានរហូតមកអ្នកស្រីថាការបើកបនលបែងស៊ីសងអនឡាញគឺជាការបំពេញសារាចរណែនាំរបស់រដ្ឋាភិបាលមួយទៅហើយចុះបើមានការបង្ខាំងបុគ្គលិកដោយការអះអាងរបស់បុគ្គលិកទៅទៀតនោះវារឹតតែជាការបំពេញមួយជាន់ទៀតទៅហើយនេះនៅមិនទាន់គិតដល់ការបំពេញច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នោះផងព្រោះក្រោយបុគ្គលិកឆ្លងជំងឺ COVID-19 រាប់រយនាក់ទៅហើយកាស៊ីណូនេះនៅតែឲ្យបុគ្គលិកបន្តធ្វើការតទៅទៀតអ្នកស្រីស្នើឲ្យអាជ្ញាធរស៊ើបអង្កេតករណីនេះឲ្យបានស៊ីជម្រៅនិងចាប់ជនដែលប្រព្រឹត្តល្មើសនិងអ្នកពាក់ព័ន្ធទាំងអស់ឲ្យទទួលទោសនៅចំពោះមុខច្បាប់ខ្ញុំសំណូមពរឲ្យបាត់កិច្ចអាជ្ញាធរហ្នឹងមានការសិក្សាស្រាវជ្រាវអំពីរឿងនេះពលសមត្ថកិច្ចហើយនិងអាជ្ញាធរលោកមានសិទ្ធិគ្រប់គ្រាន់ក្នុងការចុះទៅសិក្សាស្រាវជ្រាវលើថាតើកាស៊ីណូ The Century នេះពិតជាមានការបង្ខំឲ្យបុគ្គលិករបស់ខ្លួនបន្តធ្វើការតទៅទៀតសម្រាប់អ្នកដែលគាត់មិនមានការស្ទឹកនៅមេរោគ COVID-19មន្ត្រីសហជីពក៏ងឿងឆ្ងល់អំពីការបណ្ដេញបណ្ដោយឲ្យបនលបែងស៊ីសងអនឡាញនេះបើកដំណើរការបាននៅក្បែរច្រមុះអភិបាលខេត្តទោះបំពេញបំរាមរបស់រដ្ឋាភិបាលប្រធានសហព័ន្ធសហជីពវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមមរទ្ធីថាខាងបុគ្គលិកកាស៊ីណូបានប្រាប់លោកថាអ្នកគ្រប់គ្រងកាស៊ីណូនេះដឹងខ្លួនថាបើកអាជីវកម្មនេះខុសច្បាប់ដែរក៏ប៉ុន្តែនៅតែបើកទាំងបំពេញនិងអាចគេចរួចពីសំណាញ់ច្បាប់បានរហូតព្រោះថៅកែដូចជាបានដឹងមុនជារហូតឲ្យតែមានអាជ្ញាធរមានសមត្ថកិច្ចចុះទៅពិនិត្យមើលទីតាំងនោះម្ដងហើយរឿងផ្ទៃក្នុងមួយទៀតដែលពួកគាត់ប្រាប់ខ្ញុំថាមានពេលខ្លះពេលគេចោះឆាយទៅគាត់រឿងຕົកឬអីបាត់ទុកចោលទៅមួយថ្ងៃនឹងដូចជាបាត់កាស៊ីណូអញ្ចឹងណាប៉ុន្តែបន្ទាប់ពីគេទៅផុតទៅគេគាត់បើកវិញហើយអាហ្នឹងអ្វីដែលកម្មករប្រាប់ខ្ញុំណាអញ្ចឹងយើងមើលចំណុចហ្នឹងវាជាចំណុចមួយដែលបំផាំងភ្នែកបានន័យថាតាំងពីដើមមកគាត់បើករហូត5000ឆ្នាំគាត់បើករហូតមន្ត្រីសហជីពរូបនេះសង្ស័យថាមានមន្ត្រីជាច្រើនពាក់ព័ន្ធនៅក្នុងការបិទបាំងព័ត៌មាននេះព្រោះបើទោះបីជាកាស៊ីណូនេះបើកដោយខុសច្បាប់យ៉ាងណាក្តីការដែលមានបុគ្គលិកបម្រើការរហូតដល់ជាង400នាក់យ៉ាងនេះច្បាស់ជាខាងមន្ត្រីក្រសួងការងារក៏ត្រូវដឹងរឿងនេះដែរហើយឥឡូវយើងអត់ដឹងថាគាត់បានចុះមួយមន្ត្រីការងារក្រសួងការងារយ៉ាងម៉េចហើយប្រើលក្ខខណ្ឌការងារយ៉ាងម៉េចយើងអត់ដឹងទាំងអស់បញ្ហាសិទ្ធិការងារនេះកំពុងចោទជាបញ្ហាមួយជាន់ទៀតដោយសារតែបុគ្គលិកម្នាក់បានស្លាប់ក៏ប៉ុន្តែមិនដឹងខាងណាជាអ្នកទទួលខុសត្រូវសម្រាប់ការផ្ដល់សំណងដល់គាត់ដោយសារតែគាត់ស្លាប់ដោយសារតែការជំងឺ COVID-19 នៅកន្លែងធ្វើការកាស៊ីណូអនឡាញ Gender Century នេះមានទីតាំងនៅភូមិ5សង្កាត់លេខ4នៅឯខេត្តប្រស័យអនុមានចំនួនកម្មករបុគ្គលិកបម្រើការសរុប437នាក់បុគ្គលិកក្រុមហ៊ុននេះអះអាងថាកម្មករទាំងអស់ឆ្លងជំងឺនេះការផ្ទុះរាលដាលជំងឺនេះផ្ដើមដំបូងពីថ្ងៃទី23ខែកញ្ញាក្រោយបុគ្គលិកម្នាក់ទៅភ្នំពេញធ្វើតេស្តរកឃើញថាមានផ្ទុកជំងឺនេះភ្លាមនោះអ្នកគ្រប់គ្រងកាស៊ីណូបានធ្វើតេស្តរហ័សលើបុគ្គលិកនិងរកឃើញបុគ្គលិកជាច្រើនអ្នកផ្ទុកជំងឺនេះក៏ប៉ុន្តែកាស៊ីណូនេះនៅតែបន្តបើកដំណើរការរហូតនិងឲ្យបុគ្គលិកបន្តធ្វើការទាំងឈឺរហូតដល់ថ្ងៃទី30ខែកញ្ញាក្រោយបុគ្គលិកម្នាក់ស្លាប់ដោយសារតែជំងឺនេះទើបបែករឿងពេលនោះគេឃើញអាជ្ញាធរចុះមកបញ្ជាឲ្យផ្អាកអាជីវកម្មនេះសិន
មន្ត្រីសហជីពមួយរូបទៀតថាលោកហួសចិត្តដែលចំនួនបុគ្គលិកឆ្លងជំងឺនេះកើតឡើងទៅហើយខាងកាស៊ីណូនៅតែបើកដំណើរការទៀតប្រធានសហភាពការងារកម្ពុជាលោកអាតធុនថានេះគឺជាការបំពានធ្ងន់ធ្ងរលើច្បាប់ស្ដីពីជំងឺ COVID-19 និងប្រមាថសុខភាពសុវត្ថិភាពនិងអាយុជីវិតបុគ្គលិកកាស៊ីណូនោះវាគួរជឿនឹងនៅពេលដែលមានចំនួនហ្នឹងកើតឡើងហើយដូចជំងឺ COVID មានកើតឡើងហើយនៅតែអនុញ្ញាតឲ្យធ្វើការទៀតព្រោះតាមច្បាប់ COVID នេះมันត្រឹមតែរឿងថាដឹងហើយมันប្រាប់គេឬក៏ទៅចម្លងគេហ្នឹងមានទោសហើយនេះគឺមានន័យថាដឹងហើយឆ្លងហើយឲ្យធ្វើការទៀតអាហ្នឹងវាចង់និយាយថាត្រួតលើត្រួតច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 មាត្រា9និងមាត្រា10ចែងអំពីបទល្មើសចម្លងដោយចេតនានៅជំងឺ COVID-19 ដល់អ្នកដទៃនិងបទមិនគោរពវិធានការរដ្ឋបាលដែលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំដល់20ឆ្នាំនិងពិន័យជាប្រាក់រហូតដល់ទៅ20លានរៀលវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺជាមួយរឿងនេះពីអ្នកនាំពាក្យសាលាខេត្តប្រស័យអនុលោកខៀងភិរមបាននៅឡើយទេមកត្រឹមការផ្សាយនេះដោយសារតែលោកមិនលើកទូរស័ព្ទបាទទោះបីជាយ៉ាងនេះក្តីរដ្ឋបាលខេត្តប្រស័យអនុចេញសេចក្តីជូនដំណឹងកាលពីថ្ងៃទី27ខែកញ្ញាថានឹងចាត់វិធានការរដ្ឋបាលនឹងច្បាប់ចំពោះម្ចាស់កាស៊ីណូដែលមានការពាក់ព័ន្ធទោះក្នុងរូបភាពដោយប្រយោលឬក៏ដោយផ្ទាល់ក្តីទៅលើការបង្ខំឲ្យមនុស្សធ្វើការជាដើមរដ្ឋបាលខេត្តនេះថាក្នុងករណីម្ចាស់កាស៊ីណូប្រព្រឹត្តបទល្មើសដោយមានចែងខាងលើរដ្ឋបាលខេត្តនឹងចាត់វិធានការផ្អាកទីតាំងអាជីវកម្មជាបណ្ដោះអាសន្ននិងកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីផ្ដន្ទាទោសបុគ្គលដែលមានពាក់ព័ន្ធស្របតាមច្បាប់ជាធរមានព្រមទាំងស្នើសុំរដ្ឋាភិបាលដើម្បីលុបអាជ្ញាប័ណ្ណអាជីវកម្មជាស្ថាពរស្របពេលដែលអាជ្ញាធរផ្ដាច់ញាចិត្តបែបនេះបុគ្គលិកកាស៊ីណូជាច្រើនរងការគំរាមកំហែងឲ្យលុបវីដេអូផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook ដែលរាយការណ៍អំពីការមិនយកចិត្តទុកដាក់របស់អាជ្ញាធរលើបញ្ហារបស់ពួកគាត់នោះបើទោះបីជាយ៉ាងនេះក្តីបុគ្គលិកទាំងនោះប្រកាន់ជំហរថាមិនលុបវីដេអូនោះទេព្រោះពួកគាត់និយាយតែការពិតក្រោយបុគ្គលិកទាំងនោះមិនព្រមធ្វើតាមការចង់បានរបស់អាជ្ញាធរមានបុគ្គលិកមួយក្រុមផ្សេងទៀតដែលស្ថិតនៅក្រុមអ្នកគ្រប់គ្រងក្រុមហ៊ុននិងជាអ្នកកាន់ជើងខាងថៅកែបានបង្ហោះវីដេអូមួយកាលពីថ្ងៃទី3ខែតុលាដើម្បីបន្សាបព័ត៌មានរបស់ក្រុមបុគ្គលិកដែលរងគ្រោះពិតប្រាកដវីដេអូនោះត្រូវបានរដ្ឋបាលខេត្តប្រស័យអនុយកមកបង្ហោះនៅលើ Facebook ផ្ទាល់របស់ខ្លួនយ៉ាងណាក៏ដោយចុះក្រុមអង្គការសង្គមស៊ីវិលទាមទារឲ្យរដ្ឋាភិបាលបើកការស៊ើបអង្កេតបនល្បែងកាស៊ីណូ The Century ជាបន្ទាន់ដើម្បីលាតត្រដាងការពិតដល់ប្រជាពលរដ្ឋខ្មែរពីបញ្ហានានាដែលបានលើកឡើងនោះខ្ញុំបាទមុងណារ៉េត With you as Israeli ប្រធានាទី Washington ចលនានេះជាទីមិត្តរីនៅក្នុងរឿងនេះចាយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ទៅប្រធានសហព័ន្ធសហជីពវិស័យទេសចរនិងសេវាកម្មកម្ពុជាចាគឺលោកមុំរធីចាយើងនឹងជជែកជាមួយលោកមុំរធីដើម្បីឲ្យលោកនាងបានដឹងបន្ថែមទៀតតកតងទៅនឹងកាស៊ីណូ The Century នេះចាជម្រាបសួរលោកមុំរធីចាបាទបាទញ៉ាំសួរបាទចាលោកមុំរធីសហជីពហើយនឹងអ្នកសិទ្ធិមនុស្សនឹងមើលឃើញថាគួរតែមានករណីស៊ើបអង្កេតក្រុមហ៊ុនកាស៊ីណូ The Century នេះចាប់ពីព្រោះមានរឿងរ៉ាវជាច្រើនណាស់តាក់ទងនឹងផ្លូវច្បាប់នៅក្នុងរឿងនេះតើចំណុចណាខ្លះទៅដែលត្រូវមានស៊ើបមានការស៊ើបអង្កេតដែលចាត់ទុកថាជាការអនុវត្តដែលមិនស្របច្បាប់នឹងចាលោករដ្ឋាភិបាលបាទជាដំបូងជំរាបសួរបងប្អូនជំនឿចិត្តខ្មែរហើយក៏សូមជំរាបសួរដល់មកដល់នំប្រទេសទាំងអស់ហើយប្រទេសកម្ពុជាយើងហើយសូមអរគុណជួយអសីសេរីដែលបានផ្ជាប់សម្រាប់ឲ្យខ្ញុំបានធ្វើការបកស្រាយនៅថ្ងៃនេះសម្រាប់ខ្ញុំខ្ញុំយល់ថាវាមានអង្គហេតុច្បាប់ផ្សេងផ្សេងគ្នាទីមួយយើងឃើញថានៅទៀតប៉ុនច្បាប់ការងារគឺមន្ត្រីការងារត្រូវចុះសិក្សាពីដំបូងមកថានៅក្នុងខេត្តប្រសិទ្ធនោះមានកាស៊ីណូចំនួនប្រមាណតន្តាគឺប្រមាណហើយបើកមុខរបរហ្នឹងជាមុខរបរអីគេជាកាស៊ីណូផ្ទាល់ឬមកជាអនឡាញឬមកមុខរបរអីគេអាហ្នឹងតួនាទីហើយប្រើលក្ខខណ្ឌការងារហ្នឹងជាមួយកម្មករប្រើលក្ខខណ្ឌការងារយ៉ាងម៉េចស្របច្បាប់ឬមិនស្របច្បាប់គាត់បានគ្រប់ជាប់ការងារអត់ហើយកម្មករចំនួនប៉ុន្មានអ្នកបាទហ្នឹងជាកត្តាមួយសំខាន់ពាក់ព័ន្ធជាមួយកម្មករក្រុមហ៊ុនត្រូវមន្ត្រីការងារត្រូវចុះអធិការកិច្ចមិនតាមអធិការកិច្ចត្រឹមថ្ងៃទី23 24 25ដល់ថ្ងៃទី30ហ្នឹងទេគឺអធិការកិច្ចតាំងពីក្រុមហ៊ុនហ្នឹងចាប់ដើមបើកដំបូងប្រហែលឆ្នាំមុនហ្នឹងបាទហ្នឹងរឿងប្រព័ន្ធច្បាប់ហ្នឹងរឿងទី2ពាក់ព័ន្ធនឹងក្រសួងពាណិជ្ជកម្មក៏ត្រូវស៊ើបអង្កេតដែរថាតើកាស៊ីណូមួយហ្នឹងមានបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មហើយបានត្រឹមត្រូវអត់រងហើយតើគាត់បានចុះអាជ្ញាប័ណ្ណបានចុះបានម្តងនៅក្រសួងពាណិជ្ជកម្មហើយនៅ
អានឹងរឿងទី2ពាក់ព័ន្ធហេដ្ឋារចនាសម្ព័ន្ធជាតិរឿងទី3ពាក់ព័ន្ធនឹងរឿងលបែងអនឡាញតែយើងដឹងដល់អង្គថារដ្ឋាភិបាលបានប្រកាសឲ្យបិទប៉ុន្តែអ្វីដែលខ្ញុំទទួលព័ត៌មានបានពីចេញមកពីគណៈកម្មការបានថាកន្លែងហ្នឹងបើកយូរឆ្នាំហើយ5 6ឆ្នាំហើយអានេះអ្វីខ្ញុំទទួលបានពីគណៈកម្មការមិនមែនត្រឹមតែពីជាង2ឆ្នាំដែលគាត់ជំងឺកូវីដហ្នឹងទេអញ្ចឹងអានឹងវាត្រូវមានការស៊ើបអង្កេតមួយទៀតថាតើហេតុអីបានកាស៊ីណូហ្នឹងនៅមានដំណើរការបានដោយក្នុងគណៈដែលរដ្ឋាភិបាលបានប្រកាសឲ្យបាត់រួចទៅហើយក្នុងគណៈហ្នឹងហើយខ្ញុំគិតថានៅក្នុងដែនដីគឺមានការគ្រប់គ្រងច្បាស់លាស់ថាតើអ្នកណាដែលបើធ្វើអីឬមកបាក់លម្អអីគឺមានយើងគិតថាច្បាស់ជាមានវិធីស្នាមតាមត្រូវហើយហើយខ្ញុំក៏បានទទួលតំណែងតូចមួយខ្លីមួយទៀតដែលខ្ញុំតំណែងថ្មីថ្មីថានៅពេលខ្លះនៅពេលដែលអាជ្ញាធរគាត់ចុះទៅឆែកចឹងទៅមានការរើតក់ឬអីចឹងទៅបិទមួយថ្ងៃអីចឹងមកនេះទៅតែអាជ្ញាធរត្រឡប់ទៅបាត់ក៏មានការដំណើរការឡើងវិញអាហ្នឹងយើងក៏មិនដឹងដែរថាការមានការលាក់បាំងពីផ្នែកអាជ្ញាធរយ៉ាងណាក៏យើងអត់ដឹងដែរប៉ុន្តែអានេះជាអ្វីដែលខ្ញុំទទួលបានព័ត៌មានថ្មីថ្មីតាមទទួលបាននឹងដែរទេចាលោកមមរដ្ឋាភិបាលកាត់ប្រសាសន៍លោកកន្លែងនឹងតិចចាមានន័យថាខាងកាស៊ីណូហ្នឹងគឺគាត់បានដឹងព័ត៌មាននៅពេលដែលមន្ត្រីខាងផ្នែកអធិការកិច្ចដែលចុះពីមន្ទីរការងារនឹងចុះទៅអនុវត្តការពិនិត្យតាមដាននៅតាមកាស៊ីណូហ្នឹងគឺគាត់បានដឹងព័ត៌មានមុនហើយគាត់ត្រៀមខ្លួនធ្វើបិទបាំងថាគាត់មិនមានអាជីវកម្មទេនៅពេលដែលមានមន្ត្រីចុះទៅនឹងអញ្ចឹងមានន័យថាអញ្ចឹងចាបើសិនជាខ្ញុំខ្ញុំយល់ឃើញអញ្ចឹងបានថាប្រហែលជាគាត់ដឹងមុនបានជាមានការរើអីវ៉ាន់ឬអីទុកហាក់បីដូចជាបាត់អីចឹងទៅមិនមានការដំណើរការណាធ្វើប្រព័ន្ធផ្លេកអាជ្ញាធរអីចឹងទៅអានេះបើជានៃខ្ញុំយល់ខ្ញុំយល់ឃើញអញ្ចឹងបានគាត់ដឹងមុនមិនគាត់រៀបចំតាន់ណាប៉ុន្តែយ៉ាងណាក៏ដោយព័ត៌មាននេះគឺខ្ញុំទទួលបានមករយៈពេលមួយខ្លីដែរទេហើយយើងក៏មិនទាន់បានស៊ើបអង្កេតស៊ីជម្រៅថាតើរឿងហេតុហ្នឹងតើវាកើតបានច្បាស់លាស់ពិតប្រាកដមែនទេថាមានការរើតុកលុយមែនទេយើងស្ដាប់បានតែមិនមកជ្រុងសម្រាប់តាមកោមកជ្រុងទេយើងអត់ទាន់បានស្ដាប់ឲ្យគ្រប់ជ្រុងជ្រោយទេព័ត៌មាននេះណាចាចាចុះចំពោះផ្លូវច្បាប់ដែលលោកបានលើកឡើងពីចំណុចនឹងតើមានចំណុចអីផ្សេងទៀតទេក្រៅទៅពីការតាមដានរកឲ្យឃើញថាតើក្រុមហ៊ុនអនឡាញនេះបន្តការងាររបស់ខ្លួនជាប់ជាប្រចាំរយៈពេល5ឆ្នាំនឹងដែរទេក្រោយពីមានសេចក្តីសម្រេចរបស់រដ្ឋាភិបាលឲ្យបិទអាជីវកម្មអនឡាញនឹងចាខ្ញុំគិតថាផ្លូវច្បាប់ផ្សេងផ្សេងខ្ញុំមិនទៅអត់ទាន់បានស៊ីជម្រៅនឹងពាក់ព័ន្ធផ្សេងផ្សេងទេហើយបើសិនជាមានការរកឃើញថាមិនទាន់បានចុះបញ្ជីនៅពាណិជ្ជកម្មធម្មតាកណាចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មវាតែងតែបង្ហាញពីលក្ខខណ្ឌការងារបង្ហាញពីអាមុខរបរអាជីវកម្មនឹងមកប្រកបបានបើគេបានមកគេបើអញ្ញាបានឲ្យអញ្ចឹងបើសិនជាចុះទៅថាជាលបែងអនឡាញខ្ញុំគិតថាក្រសួងពាណិជ្ជកម្មស្វាជាមិនចុះបញ្ជីឲ្យអញ្ចឹងក៏ហើយតែមានការស៊ើបអង្កេតហើយបើស៊ើបអង្កេតទៅមានការពាក់ព័ន្ធថាមិនបានចុះបញ្ជីអាហ្នឹងទុកឲ្យច្បាប់មួយផ្នែកទៀតពាក់ព័ន្ធនឹងដាក់ទោសទណ្ឌវិន័យអីអាហ្នឹងព្រមបទានអីផ្សេងៗអាហ្នឹងជារឿងច្បាប់មួយផ្នែកទៀតខ្ញុំមិនជាជាមតកទៅលើរឿងហ្នឹងឯងបាទចាមានការលើកឡើងរបស់អ្នកដែលធ្វើការនៅហ្នឹងដែលខាងអ្នកយកព័ត៌មានរបស់ប្រជុំអាស៊ីសេរីនឹងសម្ភាសហ្នឹងគឺគាត់បញ្ជាក់ថាចាប់តាំងពីមានករណីប្រកាសឲ្យបិទការរកស៊ីអនឡាញកាស៊ីណូអនឡាញអីហ្នឹងគឺខាង The Century ក្រុមហ៊ុនកាស៊ីណូហ្នឹងគាត់បង្ខាំងកម្មកករដែលជាបុគ្គលិកហ្នឹងរហូតដល់ទៅប្រមាណជាង400នាក់ហ្នឹងគឺមិនឲ្យចេញទៅណាទាំងអស់គាត់ឲ្យធ្វើការតែនៅក្នុងកន្លែងដែលគាត់រៀបចំឲ្យហ្នឹងហើយពេលណាដែលពួកគាត់ចង់ទៅជួបសមាជិកគ្រួសារអីក៏មិនបានគាត់មានជំងឺក៏មិនអនុញ្ញាតឲ្យចេញទៅហើយមានមធ្យោបាយតែមួយទេបើសិនម្នាក់ណាដែលចង់ចេញទៅហ្នឹងគឺត្រូវតែលាឈប់តែម្ដងទៅហើយមិនបានទទួលសំណងអីតាមដែលគាត់លើកឡើងណាតើរឿងនោះយ៉ាងម៉េចអាចចាត់ទុកថាជារឿងមួយដែលជាការអនុវត្តផ្ទុយពីច្បាប់ដែលទេចាស់លោករដ្ឋាភិបាលកន្លែងហ្នឹងបាទសម្រាប់នៅចំណុចកន្លែងនេះខ្ញុំចង់វិភាគឲ្យស៊ីជម្រៅថាពាក្យបង្ខិតបង្ខំឬមួយក៏ពាក្យមិនបង្ខិតបង្ខំតើវានៅចំណុចខ្លាំងណាតាមពិតការបកស្រាយផ្សេងៗគ្នាថាក្រុមហ៊ុនប្រើកម្មករ400អ្នកជាងហើយនៅក្នុងកាស៊ីណូនឹងជាង2ឆ្នាំហើយក៏មិនទាន់ខ្ញុំមិនដឹងថាការអនុវត្តលក្ខខណ្ឌបែបហ្នឹងតើគាត់បានដាក់លិខិតស្នើសុំទៅមន្ត្រីការងារអត់ថាគាត់នឹងប្រើកម្មករចំនួន437នេះបន្ទាប់មកទៀតត្រូវទុកក្នុងកាស៊ីណូរយៈពេលប្រមាណខែប្រមាណឆ្នាំហើយប្រើលក្ខខណ្ឌការងារអីក្នុងគោលបំណងអីខ្ញុំអានឹងវាត្រូវឆ្លងកាត់ទៅមន្ត្រីការងារទៀតហើយមន្ត្រីការងារក៏ត្រូវចូលអធិការកិច្ចថា
ក្រុមហ៊ុនមួយមួយត្រូវប្រើលក្ខខណ្ឌការងារអានឹងវាត្រូវចូលអន្តរការកិច្ចអញ្ចឹងអានឹងរឿងមួយប៉ុន្តែរឿងមួយទៀតដែលយើងនិយាយពីភាកថាប្រខិតប្រខំប្រខិតប្រខំវាមានន័យថាម៉េចយើងសង្កត់ធ្ងន់ខ្ញុំឃើញសារព័ត៌មានរឿងការពិភាក្សាផ្សេងច្រើនណាស់ទាំងសាលាខេត្តផងទាំងមន្ត្រីការងារផងទាំងអ្នកសារព័ត៌មានផ្សេងៗពិភាក្សារឿងមួយថាគឺកម្មករជាមួយនឹងក្រុមហ៊ុនបានដាក់លក្ខខណ្ឌជាមួយគ្នារួចហើយថានឹងនៅធ្វើការនៅក្នុងកាស៊ីណូហ្នឹងហើយមិនមានចេញការចេញទៅក្រៅទេប៉ុន្តែបានដាក់លក្ខខណ្ឌមួយថាបើសិនជាមានឪពុកម្ដាយឈឺបងប្អូនឈឺឬក៏ឪពុកម្ដាយស្លាប់បងប្អូនស្លាប់ហ្នឹងគឺគាត់មានសិទ្ធិឬក៏គាត់រវល់សំខាន់គាត់មានសិទ្ធិចេញទៅជួបគ្រូសាស្ត្រគាត់ឬក៏ចេញទៅខាងក្រៅប៉ុន្តែយើងឃើញថាចំណុចខ្លែងនេះវាគាត់ពីលក្ខខណ្ឌហ្នឹងគាត់ពីលក្ខខណ្ឌហ្នឹងបានកម្មកគាត់មានបទកម្មថាក្រុមហ៊ុនអត់រូបលក្ខខណ្ឌហ្នឹងទេគប់គប់គាត់ទៅនៅក្នុងហ្នឹងអញ្ចឹងយើងមើលកន្លែងប្រខិតប្រខំនៅចំណុចខ្លែងណានៅពេលដែលកម្មករចង់ចេញទៅក្រៅទៅពេលអូតខ្ញុំឮថាមានកម្មករខ្លះមានឪពុកម្ដាយគាត់ស្លាប់បងប្អូនគាត់ស្លាប់ឬឈឺក៏បានចេញទៅទេអញ្ចឹងនៅកន្លែងប្រខិតប្រខំនៅកន្លែងណាបើសិនគាត់ប្រាប់ពីមួយថាបើសិនជាអ្នកឯងចង់ទៅមើលឪពុកម្ដាយអ្នកឯងឈឺអ្នកឯងចង់ទៅមើលឪពុកទៅចូលរួមកាត់ទុកឪពុកម្ដាយឬបងប្អូនអ្នកឯងសាច់ញាតិអ្នកឯងអ្នកឯងត្រូវលាឈប់ពីការងារបាទត្រូវលាឈប់ពីការងារអញ្ចឹងសំណួរសួរថាកន្លែងហ្នឹងគឺជាគំនាបឬក៏ការប្រខិតប្រខំដែរឬទៅអត់យើងពិភាក្សាទាំងអស់គ្នាខ្ញុំមិនហ៊ានថាកន្លែងហ្នឹងជាការប្រខិតប្រខំឬក៏ការដាក់គំនាបទេប៉ុន្តែយើងពិភាក្សាកន្លែងហ្នឹងទាំងអស់គ្នាសួរថាទុកគេទុកកម្មកររយៈពេលយើងប្រើពាក្យថាប្រខាំងវាអត់តាន់ត្រូវទេខ្ញុំចង់ប្រើពាក្យហ្នឹងបាទកក់ស្ដាប់យើងថាប្រើកម្មករនៅក្នុងកាស៊ីណូមិនឲ្យចេញទៅខាងក្រៅរយៈពេល7 2ឆ្នាំតើប្រើលក្ខខណ្ឌការងារអីលក្ខខណ្ឌការងារចេញមកពីណាពីច្បាប់រដ្ឋឬមកពីនីតិការងារក្រសួងការងារអនុញ្ញាតឲ្យប្រើអញ្ចឹងឬមកក៏តកែងប្រើខ្លួនឯងតែទុកកម្មករឲ្យអត់មានឲ្យចេញទៅក្រៅមកហើយបន្តមកទៀតបើសិនជាកម្មករត្រូវទៅខាងក្រៅមានការងារសំខាន់ដូចខ្ញុំបានលើកឡើងមិញថាត្រូវតលៀនឡើងចេញពីការងារតើលក្ខខណ្ឌការងារយកមកយកពីណាអ្នកឲ្យប្រើតើលក្ខខណ្ឌការងារបំជិតទីក្នុងបែបហ្នឹងអញ្ចឹងយើងមើលថាតើចំណុចខ្លះនេះថាបើសិនជាអ្នកឯងចង់ចេញទៅជួបសាច់ញាតិបងឯងត្រូវមានបញ្ហាហ្នឹងអ្នកឯងត្រូវលាឈប់ពីការងារសួរថាពាក្យសម្ដីបែបហ្នឹងគឺជាលក្ខខណ្ឌការងារបំជិតទីក្នុងលក្ខណៈជាសង្កត់អ្នកកំខំឬមកក៏អត់ទេលើពាក្យហ្នឹងអញ្ចឹងតើតើបាតុបត្តិប្រទេសខ្មែរយើងហងាយខ្ញុំចង់បញ្ជាក់ថាប្រទេសខ្មែរយើងមានជំនឿតែពីរឯងបច្ចុប្បន្ននេះមានតិចទាំងអត់យកមួយណាអញ្ចឹងសំនួរសួរថាកម្មកបសុទ្ធយកអត់អត់គាត់ច្បាស់ជាសម្រាប់ចិត្តយកអត់មានតិចហើយអញ្ចឹងគាត់ត្រូវបង្ខំចិត្តធ្វើការនៅក្នុងហ្នឹងដើម្បីយកលុយហើយព្រោះចេញទៅខាងក្រៅយើងឃើញបាតុបត្តិកូវីដនេះត្រូវដេកនៅផ្ទះអត់មានការងារធ្វើទេអត់មានចំណូលទេអញ្ចឹងគាត់ត្រូវកោជើងគ្រួសារគាត់ត្រូវមានត្រូវជាប់ពាក់ធនាគារត្រូវសេដ្ឋកិច្ចគ្រួសារម្ដាយចាស់ជរាឬក៏បងប្អូនផ្សេងៗគាត់ត្រូវបង្ខំចិត្តនៅក្នុងកាស៊ីណូហ្នឹងដើម្បីយកលុយមកជាបាយកមកទុកគ្រួសារគាត់ទេគាត់មិនសុខចិត្តចេញមកអញ្ចឹងនេះជាជំរឿនអញ្ចឹងបើសិនជាប្រើលក្ខខណ្ឌលក្ខខណ្ឌការងារបើសិនជាអ្នកឯងចង់ចេញទៅក្រៅហើយអ្នកឯងត្រូវលាឈប់ពីការងារសួរតាពាក្យសារហ្នឹងប្រខិតប្រខំឬមួយក៏មិនប្រខិតប្រខំអាហ្នឹងយើងពិភាក្សាទាំងអស់គ្នាចាលោកមុំរដ្ឋាភិបាលលើកឡើងហើយថាក្រមបុគ្គលិកក្រមកម្មករពួកគាត់បង្ខំចិត្តត្រូវតែចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនដើម្បីឲ្យគាត់បានការងារបានប្រាក់ខែគ្រប់គ្រងជីវភាពថាពួកគាត់គឺជាអ្នកដែលមិនសូវបានយល់ដឹងជ្រៅជ្រះអីពីបញ្ហាច្បាប់ទេចំពោះលោករដ្ឋាភិបាលដែលជាអ្នកយល់ដឹងពីផ្នែកផ្លូវច្បាប់ជាអ្នកដែលធ្វើការនៅផ្នែកលើកស្ទួយសិទ្ធិកម្មករនៅក្នុងវិស័យទេសចរឬក៏សេវាកម្មអីអស់នេះតើក្រៅតែពីការវិភាគដែលលោកលើកឡើងហ្នឹងលោកយល់ឃើញថាតើកិច្ចព្រមព្រៀងបែបហ្នឹងជាកិច្ចព្រមព្រៀងដែលរំលោភច្បាប់ដែរទេចា៎បាទចំណុចខ្លះនេះយើងត្រូវទៅមើលវិញថាក្រុមហ៊ុនហ្នឹងបានចូលបញ្ជីនៅក្នុងកម្មអត់ក្រសួងពាណិជ្ជកម្មអត់បានបងពុនទៅក្រសួងអរិយធម៌ធម្មត្រូវអត់យើងទៅមើលអាហ្នឹងបានយើងអាចមិនរឿងច្បាប់បានបើគាត់អត់មានប្រាក់គាត់បានចូលបញ្ជីគាត់បានសុំការអនុញ្ញាតបើកអាជីវកម្មទេច្បាប់អីក៏អត់អាចប្រើទៅយកមកប្រើបានដែរច្បាប់ការងារគឺប្រើឡើងបានមកព្រោះពួកគាត់អត់បានចុះបញ្ជីរឿងអីទៅប្រើច្បាប់ការងារកើតអាហ្នឹងយើងត្រូវមើលទីមុនរឿងទី2គាត់ប្រើបើសិនជាគាត់មានច្បាប់ចេញពីបើកអាជីវកម្មហ្នឹងយើងត្រូវមើលច្បាប់ការងារមុននឹងគាត់បង្កើតបំជិបទីក្នុងយើងទៅសួរក្នុងក្រុមហ៊ុនហ្នឹងមកដល់ពេលហ្នឹងមកហ្នឹងតើគាត់មានបង្កើតប្រតិភូបុគ្គលិកហើយនៅប្រតិភូបុគ្គលិកគឺសំខាន់ណាស់ដែលឲ្យក្រុមហ៊ុនបង្កើតហើយទៅនិតទៅលើបំជិបទីក្នុងទាំងឡាយណាដែលក្រុមហ៊ុនបានបង្កើតមកត្រូវពិភាក្សាជាមួយប្រតិភូបុគ្គលិកហ្នឹងដើម្បីចេញបទបញ្ជាទីក្នុងឬបទបញ្ញត្តិផ្សេងៗឲ្យទៅកម្មករអនុវត្តឥឡូវយើងមើលមកច្បាប់ផងតើគាត់មានបទមានប្រតិភូបុគ្គលិកខាងហ្នឹងបើសិនជាគាត់អត់មានទេច្បាប់បទបញ្ជាទីក្នុងទាំងឡាយដែលគាត់បង្កើតគឺទុកជានិរិកហើយអត់អាចមកយកអនុវត្តបានទេវាទុយច្បាប់ច្បាប់អត់ទទួលស្គាល់ទេអាហ្នឹងយើងឃើញផ្នែកច្បាប់ខាងនេះប៉ុន្តែបើគាត់មានប្រតិភូបុគ្គលិកដែរស
សួរថាប្រើលក្ខខណ្ឌបទបញ្ជាផ្ទៃក្នុងបែបហ្នឹងមន្ត្រីការងារមានដឹងអត់បទបញ្ជាផ្ទៃក្នុងបទបញ្ញត្តិរួមមកក៏ដំណើរការអនុញ្ញាតទាំងឡាយទាំងអស់ដែលបើកបានក្នុងខេត្តព្រះសីហនុលុះត្រាតែប្រធានមន្ត្រីការងារអនុញ្ញាតឲ្យធ្វើបាត់គាត់អាចទៅធ្វើកើតឥឡូវគាត់បង្កើតបទបញ្ជាផ្ទៃក្នុងឬលក្ខខណ្ឌថាឥឡូវឲ្យកម្មករធ្វើតែនៅក្នុងកាស៊ីណូហ្នឹងរយៈពេលមិនឲ្យចេញទៅក្រៅឲ្យបន្ថែមប្រាក់ខែ 30% ឬអត្ថប្រយោជន៍ផ្សេងផ្សេងបន្ទាប់មកទៀតត្រូវមានលក្ខខណ្ឌมันเอาចេញទៅក្រៅទេมันเอาយកអាហារចូលពីក្រៅចូលក្នុងទេมันเอาជួបមួយសាច់ញាតិទេតើប្រធានមន្ត្រីការងារមានដឹងពីអាលក្ខខណ្ឌការងារបែបហ្នឹងទេមានដឹងពីបំជឿទីក្នុងក្រុមហ៊ុនបែបហ្នឹងទេអត់ឆ្លងកាត់ប្រធានមន្ត្រីផងហ្នឹងអត់ឆ្លងកាត់ទៅមន្ត្រីផងហ្នឹងអញ្ចឹងយើងថាទាំងអស់នេះបើសិនជាប្រធានមន្ត្រីការងារដឹងថាគាត់ប្រើលក្ខខណ្ឌការងារបែបហ្នឹងហើយគឺតែអនុញ្ញាតឲ្យប្រើទៀតណាបានន័យថាប្រធានមន្ត្រីការងារក៏អត់គ្រប់ច្បាប់ដែរអាហ្នឹងយើងនិយាយពីរឿងអង្គច្បាប់ឲ្យបានច្បាស់អញ្ចឹងចំណុចខ្លះនេះវាពិភាក្សាអង្គច្បាប់ទី1ទៅមើលនៅក្រសួងហិរញ្ញវត្ថុត្រូវមានការបង្គន់អត់ក្រសួងពាណិជ្ជកម្មមានបានចុះបញ្ជីសុំអនុញ្ញាតបើកអាជីវកម្មហើយនៅហើយក្រឡេកមើលច្បាប់ការងារមានបានប្រកាសពតពុបុគ្គលិកហើយនៅហើយមានឆ្លងកាត់មន្ត្រីការងារដើម្បីទូពិនិត្យហើយនៅអាហ្នឹងវាទៅកំប្រងទៀតនឹងតែតាមដងអត់មានអីត្រូវចម្លែកទៅហ្នឹងគឺច្បាប់ប្រព័ន្ធច្បាប់គឺពេញមកអញ្ចឹងបងចាលោកមមរធីបានលើកឡើងពីការងាររបស់មន្ត្រីការងារនៅខេត្តព្រះសីហនុនេះចាប់ប្រធានមន្ត្រីការងារនៅខេត្តព្រះសីហនុចាគឺលោកយូខេមរ៉ាចាលោកបាន live video តាម Facebook ហ្នឹងនៅថ្ងៃនេះចាមានរយៈពេលវែងណាដូចជា2ម៉ោងឯណោះហើយលោកបាននិយាយច្រើនណាស់តាក់ទងទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់ខាងក្រសួងខាងអាជ្ញាធរយកចិត្តទុកដាក់ទៅលើក្រុមកម្មកនៅឯឬក៏បុគ្គលិកនៅឯក្រុមហ៊ុន Casino The Century នឹងហើយលោកបានលើកឡើងថាអាជ្ញាធរនឹងបានប្រឹងប្រែងណាស់នៅក្នុងការចុះទៅជួយយកសំណាក់ចុះទៅផ្ដល់ការនៃជួយសង្គ្រោះទៅដល់ក្រុមកម្មកបុគ្គលិកនឹងនៅពេលដែលមានរកឃើញថាឆ្លងជំងឺ COVID-19ពេញនៅក្នុងកាស៊ីណូនឹងផងហើយក៏មានថាយកចិត្តទុកដាក់ឆ្លើយតបទៅនឹងការស្នើសុំរបស់ក្រុមគ្រួសាររបស់កញ្ញាណែហៀងស្រីនិចចាស់ដែលកញ្ញាបានស្លាប់នៅពេលកំពុងស្ថិតនៅក្នុងបរិវេណរបស់ក្រុមហ៊ុនឬក៏កន្លែងដែលក្រុមហ៊ុនទុកឲ្យគាត់ធ្វើការនឹងហើយគាត់មានជំងឺ COVID-19 ចាស់លោកមមរធីយល់យ៉ាងម៉េចទៅចំពោះចម្លើយឆ្លើយតបរបស់លោកយើងខេមរាដែលជាប្រធានមន្ត្រីការងារខេត្តព្រះសីហនុដែលគាត់ថាមានការខំប្រឹងប្រែងយកចិត្តទុកដាក់ចំពោះក្រុមបុគ្គលិកនឹងចា៎បាទចូលដល់ចំណុចនេះខ្ញុំក៏សូមជំរាបសួរលោកអភិបាលខេត្តព្រះសីហនុហើយលោកអស្ណងការលោកអាដាមខាងកងរាជវុហាត់ជាពិសេសជំរាបសួរដល់លោកយើងខេមរាជាប្រធានមន្ត្រីការងារខេត្តព្រះសានុខ្ញុំលើតាមប្រឹកខ្ញុំស្គាល់គាត់តាំងពីគាត់នៅអនុប្រធានទីការងារនៅខេត្តសៀមរាបហ៎មិនមែនតែស្គាល់គ្នាឥឡូវទេគឺគាត់មានតំណែងការងារមួយគ្នាហើយគាត់ដូរទៅធ្វើប្រធានទីនៅព្រះសានុខព្រះសានុខប៉ុន្តែអ្វីដែលគាត់ live វិញមិញហើយខ្ញុំស្ដាប់បានទូទួលខ្លីៗអត់មានពេលព្រោះ live វិញពេកបាទអញ្ចឹងគាត់ឲ្យខ្ញុំចង់ជំរាបថាគ្រប់បែបយ៉ាងព្យាយាមនិយាយឲ្យមានការពិតឲ្យច្រើនបានព័ត៌មានរបស់យើងនឹងសម្ដីរបស់យើងវាមានតម្លៃតែយើងពីជាបកស្រាយឬមកនិយាយដែលអត់ពិតហ៎អត់មានតម្លៃទេពីព្រោះនៅក្នុងជនរងគ្រោះទាំងអស់ក្នុងកាស៊ីណូទៅស្លាប់ម្នាក់ឯងនៅសោះមានសាក់សីរស់ច្រើនទៀតដែលយើងត្រូវតែហៅគាត់មកសួរហើយសួរជាលក្ខណៈសាធារណៈសួរលក្ខណៈបើកចិត្តសិទ្ធិសេរីភាពដើម្បីគាត់ឆ្លើយកុំសួរបែបលក្ខណៈស្ងាត់ស្ងាត់ម្នាក់ពីរនាក់រួមទៅយើងសួរបែបលក្ខណៈមួយដែលមានការប្រកាសប្រខំឬមកសួរដែលមានការផិតភ័យណាមួយអានឹងយើងកុំធ្វើអញ្ចឹងអញ្ចឹងសាក់សីរស់នឹងមានច្រើនណាស់ដូចខ្ញុំខ្ញុំក៏មិនមែនដឹងមកខ្ញុំមិនមែនដឹងខ្លួនឯងទេបើនេថាខ្ញុំឮសំឡេងកម្មករនឹងផ្ទាល់បើខ្ញុំហ៊ាននិយាយបើអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេព្រោះវាមានទោសមានទណ្ឌនៅស្រុកខ្មែរយើងហ្នឹងអញ្ចឹងខ្ញុំសូមលើកទឹកចិត្តតែយ៉ាងណាសូមបកស្រាយបកស្រាយខ្ញុំប៉ុន្តែព្យាយាមនិយាយរឿងពិតឲ្យបានច្រើនបានអាការបកស្រាយរបស់យើងវាមានតម្លៃអញ្ចឹងខ្ញុំចង់បញ្ជាក់រឿងថាខ្ញុំដឹងរឿងការស្លាប់នោះអ្វីដែលខ្ញុំច្បាស់ពីកម្មកមកខ្ញុំមានសម្លេងពួកគាត់ឆាតមកខ្ញុំគឺការស្លាប់ហ្នឹងមិនមែនតែស្លាប់ថ្ងៃទី23ហ្នឹងទេការស្លាប់ហ្នឹងវាមានការស្លាប់តាំងពីបន្តបន្ទាប់មុនថ្ងៃហ្នឹងទៀតណោះពី2នាក់3 4នាក់បន្តបន្ទាប់មុនថ្ងៃ23ហ្នឹងទៀតណោះមិនមែនត្រឹមថ្ងៃទី23ហ្នឹងមានស្លាប់11នាក់ទេវាមានស្លាប់3 4នាក់បន្តបន្តពីមុនថ្ងៃហ្នឹងទៀត
បន្តមកទៀតដោយសារតែរឿងតកអ្នកគ្រប់គ្រងបើនិយាយពីភាពពិតកម្មករហ្នឹងគាត់បានប្រាប់ពីមួយថាគាត់អត់បន្ទោសតកែទេព្រោះតកែចង្ការគាត់អត់ដឹងរឿងទេអ្នកគ្រប់គ្រងផ្ទាល់ជាអ្នកធ្វើនិយាយអស់កម្មករគាត់និយាយស្មោះត្រង់គាត់ថាគាត់អត់បន្ទោសតកែទេព្រោះតកែចង្ការគាត់អត់ដឹងរឿងប៉ុន្តែសម្រាប់អ្នកគ្រប់គ្រងផ្ទាល់នេះជាមួយពួកគាត់នេះទៅពេលតែកម្មករសន្លប់នោះហៅមិនមកមើលតាក់ទងមិនបានរួមក៏ប្រើពាក្យសម្ដីអីផ្សេងផ្សេងអសរោះមកលើពួកគាត់អីនោះអាហ្នឹងគឺជាគ្រឿងគាត់ខឹងបើនិយាយពីភាពកម្មករគាត់អត់មានខឹងតកែគាត់ថាអ្នកគ្រប់គ្រងជាអ្នកធ្វើរឿងហ្នឹងអញ្ចឹងយើងមកឃើញចំណុចទាំងអញ្ចឹងការស្រាវបន្តបន្ទាប់បានមានការផ្ទុះថ្ងៃទី23 11នេះបានផ្ទុះស្អែកឡើងផ្ទុះរឿងការតវ៉ារឿងលក្ខខណ្ឌការងារផ្សេងផ្សេងដោយមិនមានការយកទុកដាក់មើលអ្នកស្រាវអីផ្សេងផ្សេងរួមក៏លក្ខខណ្ឌការងារផ្សេងផ្សេងអញ្ចឹងចាប់ពីថ្ងៃទី24ហ្នឹងតែខ្ញុំដឹងដំណឹងពេលព្រឹកកម្មករគាត់បានលេខទូរស័ព្ទខ្ញុំមកពីណាគាត់តាក់ទងមកខ្ញុំនឹងដើម្បីសូមឲ្យខ្ញុំជួយក្នុងការជួយពួកគាត់ហ្នឹងខ្ញុំបានឲ្យគាត់សិនជាសម្លេងឲ្យខ្ញុំស្ដាប់ខ្ញុំមកស្ដាប់តាមម្នាក់ឯងព្រោះខ្ញុំត្រូវស្ដាប់មនុស្សរាប់រយនេះដើម្បីយកធ្វើជាការវិភាគឲ្យយើងធ្វើជាការទុកចិត្តថាព័ត៌មាននឹងជាការព័ត៌មានពិតដែលយើងអាចនិយាយបានអញ្ចឹងខ្ញុំតាមដានតាំងពីព្រឹកថ្ងៃទី24រហូតដល់ល្ងាចហើយល្ងាចហ្នឹងទៅពេលដែលប៉និតមានការឆ្លងហ្នឹងទៀតពេលល្ងាចម៉ោង7 8 9នឹងមានការឆ្លងនឹងទៀតខ្ញុំចង់ប្រាប់ថាខ្ញុំឮសម្លេងកម្មករច្បាស់ថាអត់មានគ្រូពេទ្យអត់មានថ្នាំអត់មានអាហារខ្ញុំស្ដាប់ឮសម្លេងច្បាស់ហើយនឹងគោរពបងយើងកាមេរ៉ាក៏គាត់បានលើកឡើងថាមានគោរពសាមគ្គីណាតាមពិតគោរពនឹងគេបង្កើតគេអស់ខ្ញុំបញ្ចូលទៅគេទិញខ្ញុំបញ្ចូលទៅដើម្បីឲ្យខ្ញុំបានស្ដាប់សម្លេងកម្មករហើយផ្ដល់ច្បាប់ឲ្យកម្មករនិយាយឲ្យការពិតទៅខ្ញុំមិនមែនអ្នកបង្កើតគ្រប់អីអស់នោះទេអញ្ចឹងចា៎តាមពិតក្នុងក្រុមហ្នឹងវាគួរតែមិនមានខ្ញុំទេក្នុងក្រុមហ្នឹងវាគួរមានប្រធានមន្ត្រីការងារហើយនឹងអភិបាលខេត្តដើម្បីឲ្យគាត់ស្ដាប់សំឡេងកម្មករផ្ទាល់ខ្លួនគាត់តែម្ដងហើយឲ្យកម្មកររៀបរាប់ប្រាប់គាត់នៅក្នុងហ្នឹងតែម្ដងបានអានេះមិនជារឿងទៅមិនមែនតែមានខ្ញុំទោះជាយ៉ាងណាចាលោកមុំរដ្ឋីគឺទោះបីជាមានព័ត៌មាននឹងពីការឆ្លងរាលដាលជំងឺ Covid-19 ហ្នឹងហើយក៏ដោយក៏ក្រុមកម្មករត្រូវលើកឡើងដែរថាគាត់បន្តធ្វើការងារតទៅទៀតរហូតដល់តែមានករណីមានកញ្ញាហ៊ីងស្រីនិចស្លាប់ទើបខាងអភិបាលគណៈអភិបាលខេត្តព្រះសីហនុនឹងចេញមកថាគេបានចាត់ទុកតំបន់នោះគឺជាតំបន់ដែលមានការឆ្លងរាលដាលធ្ងន់ធ្ងរហើយបិទអាជីវកម្មបិទការតាក់ទងគ្នារវាងបុគ្គលិកអីចឹងទៅលោករដ្ឋីយើងមានពេលខ្លីតន្តិចទៀតនេះយើងចង់ទៅជែកអំពីរឿងថាតើចំពោះកញ្ញាហៀងស្រីនិចដែលគាត់ស្លាប់នឹងតើគាត់គួរបានសំណងតាមផ្លូវច្បាប់យ៉ាងម៉េចពីព្រោះក្រុមគ្រួសារគាត់បានទាមទាររឿងនេះចាស់សូមខ្លីមែនទែនចាយើងអស់ម៉ោងទៅហើយចាបាទខ្ញុំសូមចូលរួមពាក់ព័ន្ធនៅក្នុងករណីនេះហើយខ្ញុំឃើញប្រធានមន្ត្រីលើកឡើងក៏មានចំណុចមួយដែលយើងត្រូវពិភាក្សាគ្នាលក្ខណៈគណៈកម្មការរបស់សសដែរខ្ញុំចង់បញ្ជាក់ថាបើសិនជាក្រុមហ៊ុនមិនបានចោះជីនៅក្រសួងពាណិជ្ជកម្មទេក្រុមហ៊ុនច្បាស់ជាអត់បានបងទៅបសសហើយអញ្ចឹងវាជាកតាបកិច្ចក្រុមហ៊ុនជាអ្នកទទួលខុសត្រូវទាំងស្រុងករណីដែលអូនស្រីម្នាក់បានបាត់បង់ជីវិតហ្នឹងក៏ប៉ុន្តែបើគាត់បានជីចោះហើយយើងចង់មកពិភាក្សាថាតើលក្ខខណ្ឌហ្នឹងតើគាត់ត្រូវបោះសសត្រូវទទួលគាត់ត្រូវយ៉ាងម៉េចក្រុមហ៊ុនទទួលគាត់ត្រូវយ៉ាងម៉េចឥឡូវខ្ញុំនិយាយពីបោះសសការពិភាក្សាយើងប្រធានមន្ត្រីការងារក៏លើកឡើងក្នុងអាស៊ីសេរីមុនថាបោះសសពាក់ព័ន្ធទេដោយសារតែអត់មានទំនួលគាត់ត្រូវទេដោយសារតែរឿងហ្នឹងគឺជារឿងស្លាប់ដោយសារកូវីដអញ្ចឹងបោះសសពាក់ព័ន្ធទេគាត់នឹងធ្វើឲ្យក្រុមហ៊ុនមានការចរចាគ្នាឲ្យក្រុមហ៊ុនបងអត់ថាប្រយោជន៍ហ្នឹងឥឡូវយើងនិយាយពីការអត់ពាក់ព័ន្ធជាមួយបោះសសខ្ញុំសូមអក្សុំស្នើសុំទៅនយោបាយថាបោះសសដែរហើយនឹងគណៈកម្មការបោះសសទាំងអស់យើងខ្ញុំនឹងដាក់លិខិតមួយសូមឲ្យបកស្រាយរឿងចំណុចថ្ងៃហ្នឹងកូវីដហ្នឹងគាត់មិនមែនតែឆ្លងកូវីដនឹងផ្ទះគាត់ទេគាត់មិនមែនតែឆ្លងនឹងក្រៅទេពួកគាត់បានត្រូវក្នុងកាស៊ីណូរយៈពេល7ឆ្នាំហើយគាត់ឆ្លងកូវីដនៅក្នុងក្រុមហ៊ុនដែលគាត់មិនបានយកនាំចេញពីក្រៅទេបើគាត់ដែលស្លាប់មកគាត់អត់បានចេញក្រៅទេអញ្ចឹងគាត់ឆ្លងនឹងម៉ោងការងាររបស់គាត់នៅក្នុងក្រុមហ៊ុនកន្លែងរបស់គាត់អញ្ចឹងបើសិនជាឆ្លងនៅក្នុងក្រុមហ៊ុនគាត់ស្លាប់នឹងគាត់មានបញ្ហាសុខភាពនឹងក្រុមហ៊ុនសំណួរឈួរថាអានឹងគឺជាគ្រោះថ្នាក់ការងារឬមកគ្រោះថ្នាក់ដែលឆ្លងកូវីដដោយចៃដន្យណាមួយបាទបើសិនគាត់បើគាត់នៅក្នុងក្រុមហ៊ុនរហូតហ្នឹង2ឆ្នាំ7 ឆ្នាំគាត់អត់បានចេញក្រៅហ្នឹងហើយគាត់ធ្វើការងាររហូតហ្នឹងហើយគាត់មានបញ្ហានឹងក្រុមហ៊ុនឈួរថាអានឹងជាគ្រោះថ្នាក់ការងារឬមកក៏គ្រោះថ្នាក់ដែលចៃដន្យនៅឆ្លងកូវីដនៅក្រៃណាមួយខ្ញុំបើខ្លួនខ្ញុំផ្ទាល់បើសិនជាគាត់ដើរលេងហែករហូតលហោលហាវគាត់ទៅខាងក្រៅគាត់ឆ្លងកូវីដអានឹងខ្ញុំសើតែនិយាយថាខ្ញុំសឹកថាឯកភាពដល់ថាអានឹងមិនគ្រោះថ្នាក់ការងារទេព្រោះគាត់ឆ្លងកូវីដមិនដឹងមកពីណាផងហើយឲ្យក្រុមហ៊ុនឲ្យបោះសសទទួលខុសត្រូវយ៉ាងម៉េចប៉ុន្តែមនុស្សគាត់នៅក្នុងកាស៊ីណូនឹង7ឆ្នាំអត់មានចេញក្រៅសោះហ្មងហើយគាត់ធ្វើការនៅនឹងហ្មងហើយអញ្ចឹងបើអានឹងយើងចង់ថាគ្រោះថ្នាក់អីទេបើគាត់មិនចេញក្រៅគាត់នៅក្នុងកន្លែងការងាររហូតហ្នឹង
ហើយណាគេទទួលខុសត្រូវដូចស្អីយើងលើកថាហ្នឹងបសសអត់ពាក់ព័ន្ធអត់មានការទទួលខុសត្រូវលើអារឿងហ្នឹងអញ្ចឹងយើងពិភាក្សាឲ្យចែកដាច់ទី1បើគាត់ទៅឆ្លងនៅខាងក្រៅអាហ្នឹងយើងថាបសសអត់ពាក់ព័ន្ធនឹងឯកភាពប៉ុន្តែនេះគាត់នៅក្នុងក្រុមហ៊ុនជិត2ឆ្នាំមិនបានចេញទៅក្រៅហើយទទួលធ្វើការនៅហ្នឹងហើយឆ្លងនៅកន្លែងការងារហ្នឹងយើងថាអត់ព្រោះការងារអត់ទទួលខុសត្រូវលើគាត់មិនខើតហើយយើងចង់បញ្ជាក់ថាឪពុកម្ដាយគាត់អាយុ6ជាងអស់ហើយគាត់ចាស់ចាស់ហើយបើសិនជាមិនមានតំណស្រ័យណាមួយជួយទៅដល់ឪពុកម្ដាយគាត់បានន័យថាសពគាត់ក៏ស្លាប់ទៅបាត់នឹងចិត្តដែរព្រោះគាត់មានប្រាក់ខែគាត់យកមិនចឹងឪពុកម្ដាយចាស់ហើយបើគាត់ស្លាប់ទៅហើយអត់មានទំនួលខុសត្រូវលើឪពុកម្ដាយគាត់អ្នកនៅបន្ទុកគាត់សួរគាត់ស្លាប់ទៅបាត់នឹងចិត្តហើយបន្តមកទៀតសួរតែវិសាសំនេះបើសិនធ្វើការហ្នឹងហើយគាត់ស្លាប់ទៅក្នុងក្រុមហ៊ុនហ្នឹងហើយលិញអត់បានទទួលអត់ឪពុកម្ដាយគាត់អត់បានទទួលអផបិជ័យដើម្បីជុំជ្រែងគាត់ទៅថ្ងៃអនាគតហ្នឹងគាត់ទៅចាស់ជរាអត់មានអីចាំហើយចាអរគុណច្រើនលោកមមរដ្ឋាភិបាលចាដូច្នេះរឿងនេះខាងសហជីពរបស់លោកនឹងតាមដាននឹងជំរុញឲ្យមានការស៊ើបអង្កេតនិងស្រាវជ្រាវរឿងផ្ដាល់សំណងដល់ជនរងគ្រោះបន្ថែមទៀតចាសូមអរគុណលោកដែលបានផ្ដល់ការសម្ភាសន៍នៅយប់នេះចាជម្រាបលាលោកត្រឹមប៉ុណ្ណេះចាជូនពរលោកសុខភាពល្អលោកនាងជាទីមេត្រីព័ត៌មានពីជនភៀសខ្លួនខ្មែរកម្ពុជាក្រោមវិញម្ដងចាសសមាគមជនភៀសខ្លួនខ្មែរក្រោមនាំគ្នាប្រារព្ធពិធីបុណ្យសែនដូនតាឬក៏ពិធីបុណ្យភ្ជុំបិណ្ឌនៅក្នុងប្រទេសថៃព្រោះតែមិនអាចត្រឡប់ទៅស្រុកកំណើតវិញបានព្រះសង្ឃថាការធ្វើពិធីបុណ្យនៅទីណាក៏អាចឧទ្ទិសកុសលផលបុណ្យទៅឲ្យដូនតានិងបុព្វបុរសខ្មែរនោះបានដូចគ្នាដែរចាសសូមស្ដាប់សេចក្ដីរាយការណ៍ដាច់ដោយឡែកមួយទៀតរបស់លោកមួងណារ៉េតអំពីរឿងនេះពិធីបុណ្យសែនដូនតាឬភ្ជុំបិណ្ឌនេះត្រូវបានធ្វើឡើងនៅក្នុងទីស្នាក់ការរបស់សមាគមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមដែលស្ថិតនៅក្បែរតំបន់ផ្សារមួយកន្លែងនៅក្នុងខេត្តបទុមធានីកាលពីថ្ងៃទី3ខែតុលាໃນឆ្នាំនេះក្រុមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមបាននិមន្តប្រសង់ខ្មែរកម្ពុជាក្រោមដែលកំពុងតែរៀននៅប្រទេសថៃ4អង្គមកសូត្រមន្តប្រពៃពិធីសែនដូនតានិងមានជនភៀសខ្លួនខ្មែរកម្ពុជាក្រោមប្រហែល70នាក់មកចូលរួមប្រធានក្រុមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមប្រចាំនៅប្រទេសថៃអ្នកស្រីលឹមធីឡាយឲ្យដឹងថាខ្មែរកម្ពុជាក្រោមនិយមធ្វើពិធីបុណ្យសែនដូនតានៅក្នុងទីស្នាក់ការរបស់សមាគមជនភៀសខ្លួនព្រោះប្រជាជនថៃមិនមានពិធីបុណ្យភ្ជុំបិណ្ឌដូចខ្មែរទេអ្នកស្រីបន្តថាការប្រថុយជួបជុំគ្នាធ្វើបុណ្យសែនដូនតាក្នុងស្ថានភាពជំងឺ Covid-19 នេះធ្វើឡើងដោយសារតែពួកគាត់ចង់ថែរក្សាប្រពៃណីដូនតាខ្មែរកុំឲ្យបាត់បង់និងចង់ជួបជជែកគ្នាដើម្បីរំសាយអារម្មណ៍នឹងស្រុកកំណើតខ្លះផងបានប្រពៃណីខ្មែរយើងគឺបានរំលឹកដល់ជីដូនជីតាគាត់ឆ្លាប់ទៅហើយចឹងណាចឹងយើងមិនអាចខានបានណាទោះតិចច្រើនអីក៏ត្រូវតែធ្វើមួយទៀតគឺឥឡូវហ្នឹងក៏សម័យ Covid ប៉ុន្តែនៅតំបន់ទីមួយមួយនេះក៏វាគេថាយ៉ាងយ៉ាងស្អាតដែរហើយចែកម្ដុំហ្នឹងពួកខ្ញុំបានលើកឡើងមកធ្វើហើយហ្នឹងក៏សប្បាយចិត្តដែរដែលបានធ្វើបានហើយហ្នឹងណាប្រជាជនខ្មែរមានដើមកំណើតនៅកម្ពុជាក្រោមមិននិយមហៅពិធីបុណ្យភ្ជុំបិណ្ឌទេពួកគេនិយមហៅពិធីនេះថាជាពិធីបុណ្យសែនដូនតារាល់ឆ្នាំប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមមិនថានៅប្រទេសណានោះទេតែងតែឆ្លៀតនាំគ្នាទៅវត្តឬនិមន្តព្រះសង្ឃមកទទួលចង្ហាន់ដើម្បីឧទ្ទិសដល់បុព្វការីជននិងវីរៈជនខ្មែរកម្ពុជាក្រោមដែលបានធ្វើពលីកម្មដើម្បីជាតិមាតុភូមិកន្លងមកជនភៀសខ្លួនខ្មែរកម្ពុជាក្រោមលោកលឹមកៅសំណាងដែលបានទៅធ្វើបុណ្យសែនដូនតានៅសមាគមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមដែរនោះថាលោកមានអារម្មណ៍រសាយការនឹកស្រុកកំណើតខ្លះដែរពេលបានចូលរួមធ្វើបុណ្យនេះជុំគ្នាព្រោះលោកបានចាក់ចេញពីទឹកដីខ្មែរកម្ពុជាក្រោមជាច្រើនឆ្នាំមកហើយដោយសារតែការធ្វើទុកបុកម្នេញពីអាញាធរវៀតណាមហើយយើងគិតថាទីមួយតុំយើងក៏នាំទៀតដើមធ្វើបន្ទមកជុំបុណ្យគឺគេហៅថាបុណ្យខាងបុណ្យរបស់ពិធីខាងបុណ្យដើម្បីយើងគិតជុំបងប្អូនយើងដើម្បីនិមន្តព្រះសង្ឃចំនួន4ព្រះអង្គដើម្បីមកគឺដល់យុទ្ធការទាំង7សន្តានពាក់ព័ន្ធនឹងពិធីបុណ្យសែនដូនតាឬភ្ជុំបិណ្ឌនេះប្រសង់ខ្មែរកម្ពុជាក្រោមដែលគង់នៅប្រទេសកម្ពុជាព្រះភិក្ខុយើងវិជ័យមានថរដីកាថាជនជាតិខ្មែរអាចធ្វើបុណ្យភ្ជុំបិណ្ឌនេះដោយសទ្ធានៅទីកន្លែងណាក៏បានដើម្បីឧទ្ទិសផលបុណ្យសម្រាប់បុព្វការីជននិងកសាងកុសលសម្រាប់ខ្លួនឯងការធ្វើចង្ហាន់ចំពោះព្រះសង្ឃមិនថានៅទីចិត្តទីឆ្ងាយនៅប្រទេសណាកន្លែងណាឲ្យតែយើងចិត្តយើងជ្រះថ្លាទោះបីមិនដល់អ្នកដែលស្លាប់ទៅក៏បានអានិសង្ឃខ្លួនយើងតលដែរសមាគមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមនៅប្រទេសថៃមានសមាជិកជាង250គ្រួសារពួកគាត់បានរត់ភៀសខ្លួនពីប្រទេសវៀតណាមចូលតាមកម្ពុជានិងឆ្លងដែនបន្តទៅប្រទេសថៃដើម្បីជៀសផុតពីការធ្វើទុកបុកម្នេញរបស់អាជ្ញាធរវៀតណាម
បើទោះបីជាទៅដល់ប្រទេសថៃហើយក្តីក៏ពួកគាត់នៅតែទាមទារសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមហើយខិតខំថែរក្សាវប្បធម៌ប្រពៃណីអក្សរសាស្ត្រនិងលើកតម្កើងវីរៈជនខ្មែរកម្ពុជាក្រោមដែលហ៊ានធ្វើពលីកម្មដើម្បីជាតិជាដើមខ្ញុំបាទមុងណារ៉េត With you Asis Ray ពីរដ្ឋធានី Washington ចូលនៅនាងជាទីមេត្រីចាក្រៅពីស្ដាប់ការផ្សាយរបស់ With you Asis Ray ចាតាមបណ្ដាញសង្គម Facebook និង YouTube នេះចូលនៅនាងក៏អាចស្ដាប់ការផ្សាយរបស់យើងចាតាមរយៈ With you រលកធាតុអាកាសខ្លី SW ចាតាមរលកធាតុអាកាសដូចតទៅនេះចាប់ពេលយប់ចាប់ពីម៉ោង5កន្លះដល់ម៉ោង6ចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចូលនៅនាងជាទីមេត្រីជនជាតិដើមភាគតិចភ្នងដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រំ2រំពឹងថាអភិបាលខេត្តស្ទឹងត្រែងថ្មីដែលទើបតែតែងតាំងគឺលោកស្វាយសំអៀងនោះនឹងដោះស្រាយបញ្ហាប្រឈមនានាជូនពលរដ្ឋដែលជាជនជាតិដើមភាគតិចភ្នងឲ្យជ្រះស្រឡះជាពិសេសគឺពន្យារការចុះបញ្ជីដីព្រៃសមរភាពសហគមន៍ក្បាលរមៀសចូលនៅនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដាននៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកដែលចាប់ផ្ដើមពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹក